សួស្តីអ្នកគ្នាចូលមកខ្ញុំទៀតហើយគឺខ្ញុំមានឈ្មោះថារចនាអ្នកគ្នាហើយថ្ងៃនេះគឺខ្ញុំមកលេងហ្គេមមួយនេះអ្នកគ្នាក៏អាចមើលរបៀងហ្គេមហ្នឹងបានហើយហ្គេមហ្នឹងគឺខ្ញុំឃើញគេ viral នៅក្នុង TikTok ច្រើនខ្លាំងមែនតើហើយអឺខ្ញុំក៏ចង់មកលេងដូចគេចឹងទៅក៏ខ្ញុំមកលេងតែនេះគឺខ្ញុំឃើញតែម្នាក់ឯងទេគឺអត់មានមនុស្សមកលេងមកខ្ញុំទេចង់គឺខ្ញុំចង់ដឹងថាហ្គេមហ្នឹងសប្បាយលេងប៉ុណ្ណាក៏ខ្ញុំចូលមកលេងទៅហើយសម្រាប់ខ្ញុំនេះគឺខ្ញុំតំមកថ្មីជួយចុចមេដៃនិងចុចសញ្ញាកណ្ដឹងឲ្យខ្ញុំម្នាក់មួយផងហើយអឺអ្នកគ្នាក៏អាចមើលតាមនឹងបាននេះគឺខ្ញុំកំពុងតែលេងហ្គេម Roblox ហ្នឹងណាអ្នកគ្នាអញ្ចឹងម្នាក់គ្នាពេញចិត្តគឺអាចជួយចុច Subscribe ឲ្យខ្ញុំម្នាក់មួយបានហើយគឺចេញខ្ញុំចេញវីដេអូនេះគឺមានគោលបំណងពីរទី1គឺខ្ញុំចង់សុំ Robux ពីអ្នកគ្នាព្រោះដោយសារគឺខ្ញុំខ្វះខាត Robux ក្នុងការចេញវីដេអូឬក៏លេងអីឲ្យអ្នកគ្នាមើលច្រើនខ្លាំងមែនតើហើយទី2នោះគឺខ្ញុំខ្វះខាតក្នុងការសិក្សារៀនសូត្រអញ្ចឹងបើអ្នកគ្នាណាមានចិត្តឬក៏ជាអ្នកដែលចិត្តល្អគឺអាចជួយផ្ដល់កាក់ឬរបៀបថាគឺផ្ដល់លុយផ្ដល់អីឲ្យខ្ញុំផងអញ្ចឹងម្នាក់ណាគេដែលចង់ផ្ដល់លុយឲ្យខ្ញុំគឺអាច comment នៅក្នុងវីដេអូនឹងបានចាំខ្ញុំតម្លែកកង់ឲ្យអ្នកគ្នាមើលតែម្នាក់មួយចំនួនគឺគាត់ខ្វះខាតដូចខ្ញុំដែរម្នាក់គ្នាមាន Robux ក៏ខ្ញុំសុំ Robux ពីអ្នកគ្នាយ៉ាងហោចណាស់ក៏បានមួយពីរដែរអញ្ចឹងខ្ញុំគឺជាក្មេងស្រីម្នាក់ដែលអត់សូវមានលុយទេនិយាយទៅគឺជីវភាពគ្រួសារក្រីក្រខ្លាំងមែនតើគឺខ្ញុំមកធ្វើវីដេអូនេះគឺក្នុងគោលបំណងពីរធំធំនឹងឯងហើយគោលបំណងទី1គឺខ្ញុំសិក្សារៀនសូត្រហើយណាមួយក៏ខ្ញុំអត់សូវមានលុយក្នុងការសិក្សារៀនសូត្រដែរហើយខ្ញុំតមិននៅរៀនទេអញ្ចឹងបើអ្នកគ្នានៅចិត្តល្អអីគឺអាចផ្ដល់ជាលុយអីឲ្យខ្ញុំក៏បានដែរតែបើអឺអ្នកគ្នាគឺខ្វះខាតលុយដែរគឺខ្ញុំសុំតែ Robux មួយពីរអីទេវាចឹងណាអ្នកគ្នាហើយគោលបំណងខ្ញុំទី1គឺសុំជាលុយឲ្យអ្នកគ្នាផ្ដល់ឲ្យខ្ញុំក្នុងការរៀនសូត្របន្តបើអ្នកគ្នាចង់ផ្ដល់លុយឲ្យខ្ញុំអ្នកគ្នាអាច comment នៅក្នុងវីដេអូនឹងបានហើយទី2គឺខ្ញុំធ្វើវីដេអូឲ្យអ្នកគ្នាមើលជារៀងរាល់ថ្ងៃមកអ្នកគ្នាមានចិត្តមានថ្លើមជួយខ្ញុំហើយគឺខ្ញុំនឹងចេញវីដេអូបើអ្នកគ្នាចង់ឲ្យខ្ញុំលេងហ្គេមអីក៏ខ្ញុំលេងដែរឲ្យតអ្នកគ្នាស្រឡាញ់និងគោរពចូលចិត្តខ្ញុំដល់ហើយហើយនឹងជួយ Subscribe ឲ្យខ្ញុំម្នាក់មួយផងព្រោះដោយសារគឺខ្ញុំខ្វះខាតក្នុងការរៀនសូត្រខ្លាំងណាស់អ្នកគ្នាអឺមួយថ្ងៃមួយថ្ងៃហ្នឹងណាអឺទំហំរកលុយបានយកទៅស្លារៀនណាណាអ្នកគ្នាហើយអឺឲ្យតែខ្ញុំផុសវីដេអូម្ដងម្ដងគឺអត់សូវមានអ្នកអឺចុច Subscribe ឲ្យខ្ញុំឬក៏ចុចសញ្ញាកណ្ដឹងចុចមេដៃឲ្យខ្ញុំទេចឹងសង្ឃឹមថាបងប្អូនទាំងអស់គ្នាគោរពនិងស្រឡាញ់ខ្ញុំអឺជាមួយនឹងវីដេអូនេះគឺខ្ញុំសុំតពីជំរើសនឹងទេចាបានអ្នកគ្នាគឺខ្វះខាតដូចខ្ញុំក៏មិនអីដែរគឺអ្នកគ្នាគ្រាន់តែជួយចុច Subscribe ចុចមេដៃខ្ញុំម្នាក់មួយហ្នឹងក៏ខ្ញុំអស់ចិត្តដែរអ្នកគ្នាហើយគឺខ្ញុំខំធ្វើវីដេអូថ្ងៃហ្នឹងខ្ញុំសង្ឃឹមថាអ្នកគ្នានឹងជួយចុច like ចុច share និងចុច comment ឲ្យខ្ញុំម្នាក់មួយប៉ុន្តែក្តីសង្ឃឹមខ្ញុំក៏មិនដូចជាប្រាថ្នារបស់ខ្ញុំដែរអ្នកគ្នាហើយវីដេអូខ្ញុំធ្វើឡើងនេះគឺមានពីរធំធំនឹងឯងទី1គឺសុំលុយពីបងប្អូនទាំងអស់គ្នាដើម្បីទុករៀនសូត្របន្តហើយទី2គឺខ្ញុំសុំ Robux ពីអ្នកគ្នាយ៉ាងហោចណាស់គឺ1 2ចឹងណាទុកចេញវីដេអូឬក៏មានកៅអៅពាក់ដូចគេស្អាតស្អាតចឹងណាអ្នកគ្នាហើយអឺរបៀបថា account Roblox ខ្ញុំបើអ្នកគ្នាចង់លេងជាមួយខ្ញុំគឺអាច add មកខ្ញុំបាននេះឈ្មោះខ្ញុំនៅខាងលើនឹងឯងអ្នកគ្នាហើយបើចង់ឲ្យខ្ញុំលេងហ្គេមអីគឺអាច comment នៅក្នុងវីដេអូហ្នឹងបានគឺខ្ញុំនឹងចូល reply comment អ្នកគ្នារហូតហ្មងអញ្ចឹងបើអ្នកគ្នាណាគោរពនិងស្រឡាញ់ខ្ញុំគឺអឺជួយចុច like ចុច share ហើយក៏ដូចខ្ញុំនិយាយពីដើមវីដេអូអញ្ចឹងអ្នកគ្នាអញ្ចឹងអឺគឺខ្ញុំរបៀបថាអ្នកគ្នាបើមានចិត្តមានថ្លើមអីគឺអាចជួយតែពីជំរើសនឹងបានព្រោះដោយសារខ្ញុំគឺខ្វះខាតលុយខ្លាំងណាស់ហើយ អឺនេះគឺខ្ញុំចេញវីដេអូឲ្យអ្នកគ្នាមើលកំសាន្តចឹងណាអ្នកគ្នាសង្ឃឹមថាអ្នកគ្នាចុច like ចុច share ខ្ញុំម្នាក់មួយឬក៏ចុចមេដៃចុចសញ្ញាកណ្ដឹងឲ្យខ្ញុំម្នាក់មួយព្រោះដោយសារខ្ញុំជាក្មេងស្រីម្នាក់ដ៏កំសត់ខ្លាំងណាស់អ្នកគ្នាខ្ញុំហមទៅរកលុយបានចូលរៀនហ្នឹងអ្នកគ្នាអើយហើយវីដេអូហ្នឹងគឺខ្ញុំឲ្យអ្នកគ្នាកំសាន្តបើអ្នកគ្នាណាចង់ឲ្យខ្ញុំលេងហ្គេមអីគឺអាច comment នៅក្នុងវីដេអូហ្នឹងគឺខ្ញុំនឹងចូល reply ហើយគឺខ្ញុំនឹងលេងហ្គេមហ្នឹងជូនអ្នកគ្នាភ្លាមភ្លាមហ្មងហើយអគឺខ្ញុំចង់និយាយថាគឺរបៀបថាណានាគេក៏ខ្វះខាតដែរប៉ុន្តែគឺមានបងប្អូនមួយចំនួនដែលគាត់មានចិត្តមានថ្លើមនិងមានបេះដូងក្នុងការជួយគ្នាទៅវិញទៅមកអីគឺអាចជួយខ្ញុំម្នាក់មួយបានចាហើយនេះគឺជាវិសកម្មភាពគឺខ្ញុំលេងហ្គេមហ្នឹងណាអ្នកគ្នានិយាយទៅគឺពិបាកលេងខ្លាំងណាស់ហ្គេមនេះហ៎គ្រាន់តែប៉ះបន្តិចអីហ្នឹងក៏ងាប់ដែរអ្នកគ្នាចឹងវគ្គនេះអឺគឺខ្ញុំសូមបញ្ចប់វីដេអូទៅត្រឹមហ្នឹងហើយចឹងម្នាក់គ្នាចូលចិត្តជួយចុច like ជួយចុច share និង comment ម្នាក់មួយផងណាbye bye.